ប្រិយមិត្តទូទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លាច់ៗជំនាញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លាច់ៗមុនដំបូងនេះគឺតកតងទៅនឹង Africa ខាងត្បូងបានយកចិត្តទុកដាក់ពីសត្វ Penguin នៅក្នុងទីវាយល់ដឹងពីសត្វ Penguinទីវាយល់ដឹងពីសត្វ Penguin អន្តរជាតិបានធ្វើឡើងកាលពីកន្លងទៅថ្មីៗនេះដើម្បីយល់ដឹងនិងសិក្សាស្វែងយល់បន្ថែមអំពីសត្វ Penguin Africa អ្នកយល់ដឹងនឹងមើលថែសត្វ Penguin បាននិយាយថាអត្រានៃសត្វ Penguin នៅ Africa មានការធ្លាក់ចុះហើយវាគឺជាបញ្ហាកំពុងតែប្រឈមមុខនិងជាបញ្ហាធ្ងន់ធ្ងរបើយោងទៅតាមអ្នកស្រាវជ្រាវនិងអ្នកអភិរក្សនៅ Africa ខាងត្បូងបានឲ្យដឹងថានៅក្នុងប្រទេស Africa ខាងត្បូងបច្ចុប្បន្នមានសត្វ7,650,000គូដែលចិត្តផុតពូជប្រិយមិត្តទូទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ផ្លាច់ទី2ជាបន្តគឺតកតងទៅនឹងរ៉ូបូតដែលមានឈ្មោះថា Pepper បានបង្ហាញខ្លួននៅមុខសមាជិកសភាជាលើកដំបូងរ៉ូបូតមួយបានបង្ហាញខ្លួននៅមុខគណៈកម្មការជ្រើសរើសវិស័យអប់រំនៃសមាជិកសភាអង់គ្លេសដើម្បីធ្វើតេស្តសាកល្បងឲ្យរ៉ូបូតសិក្សាពីអនាគតនៅក្នុងវិស័យអប់រំរបស់ AL នេះគឺជាលើកដំបូងហើយដែលរ៉ូបូតមានអាចទំនាក់ទំនងឬនិយាយទល់មុខជាមួយគណៈកម្មាធិការសភារ៉ូបូតបានឈរនិយាយឆ្លើយឆ្លងជាមួយគណៈកម្មការដែលវាបានឈរនៅមុខគណៈកម្មាធិការហើយបានធ្វើចលនាក្បាលនឹងដៃខណៈដែលគេបានសរសេរបញ្ចូលកម្មវិធីសំណួរចម្លើយចងជាប្រព័ន្ធបញ្ចូលទៅក្នុងអង្គចងចាំរបស់វាដែលអ្នកបង្កើតបានបញ្ចូលទុកជាមុនប្រិយមិត្តទូទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ផ្លាច់ទី3ជាបន្តគឺតកតងទៅនឹងបុរសពិការវ័យ60ឆ្នាំម្នាក់អាចរកចំណូលបានដោយមុខរបរសំលៀងកំបិតនៅតាមដងផ្លូវបុរសពីការម្នាក់មានអាយុ60ឆ្នាំបានរកចំណូលចិញ្ចឹមជីវិតដោយមុខរបរសំលៀងកំបិតនៅតាមដងផ្លូវនៅក្នុងទីក្រុងវៃហ្វាំងខេត្តសានដុងភាគខាងកើតប្រទេសចិនដើម្បីរកលុយលោកបាននិយាយថាថ្វីបើកូនកូនរបស់លោកមានស្ថិរភាពផ្នែកហិរញ្ញវត្ថុប៉ុន្តែរូបលោកមិនចង់ធ្វើឲ្យពួកគេមានបញ្ហាដោយសារតែចិញ្ចឹមគាត់នោះទេ